Katutuasnekechon kempul smartphone ekran bot Galaxy Z Fold 3 5G nang Galaxy Z Flip 3 5G bat banghang wattamien chekleka nang knong tipsa prateh Kampuchea hai chimuoy nang ka dak aoy kamong tok mon nang totua ban nang ka pdal chun kado da achang. Nang thai ti 12 khai saiha chnam 2021 bantua pi pratakam banghang chea sakal pi krom hon Samsung dat ban tver aoy kokrak nang ongrut bae dong. អ្នកប្រើប្រាស់ស្មាតហ្វូនទូទាំងពិភពលោកកាលពីយប់ម៉ោង20:00នឹងសូនសូននាទីរួចមកឥឡូវនេះកម្ពុជាស្មាតហ្វូនអេក្រង់បត់ដែលមានមុនស្នែទាក់ទាញបំផុតបានមកឈរអង្គរួនចាស់មកឈរបង្អួតរៀងនឹងមានវត្តមាននៅក្នុងទីផ្សារប្រទេសកម្ពុជាហើយសូមបញ្ជាក់ថាកម្ពុជាស្មាតហ្វូនអេក្រង់បត់ Galaxy Z Flip 3 5G នឹង Galaxy Z Flip 3 អនុប្រប្រង់មុខធំជាងមុនមានពណ៌ស្អាតកាន់តែទាក់ទាញប្រើសេវាបំផុតនោះគឺ Galaxy Z Fold នឹងមានមុខងារការពារជំរាបទឹកបានយ៉ាងល្អលោកខ្លោពិសិដ្ឋប្រធានក្រុមហ៊ុនផ្នែកផលិតផលទូរស័ព្ទដៃនៃក្រុមហ៊ុន សូមបញ្ជាក់ថាដើម្បីអបអរនៅព្រឹត្តិការណ៍បង្ហាញខ្លួនជាផ្លូវការពេលនេះក្រុមហ៊ុនក៏បានដាក់ឲ្យអតិថិជនក្នុងព្រះរាជាណាចក្រកម្ពុជាដង្ហោះធ្វើការកម្មង់ទិញទឹកមុនកាឡាក់ស៊ី Z Fold 3 5G បានប្រាំដោយ 12GB នឹងទទួលបានស្រោមទូរស័ព្ទបាត់ដែលបំពាក់មកជាមួយនឹង S Pen ឆ្នាំងសាកថ្មអឹកខ្សែកាឡាក់ស៊ី Bud 2ការបញ្ចុះតម្លៃ$100 ពេលប្តូរអេក្រង់ថ្មីរយៈពេល 1 ឆ្នាំចាប់គិតពីថ្ងៃជាវតទទួលបានស